Hello everyone, how are you doing? I hope you are doing well and staying safe during this time បាទសួស្តីបងប្អូនទាំងអស់គ្នាសុខសប្បាយឬអត់បាទលោកគ្រូសង្ឃឹមថាពួកយើងទាំងអស់គ្នាសុខសប្បាយហើយព្យាយាមថែរក្សាសុវត្ថិភាពទាំងអស់គ្នាក្នុងអំឡុងពេលនេះ Today we are going to continue our lesson to chapter 6 Journey to the Moon Unit 1 The Moon from Earth អូខេថ្ងៃនេះយើងនឹងបន្តមេរៀនរបស់យើងទៅជំពូកទី6ការធ្វើដំណើរទៅកាន់ឋានព្រះច័ន្ទមេរៀនទី1ព្រះច័ន្ទពិភពផែនដី Okay, let's get started. Right, before we start to read our text, I have a short quiz for you to review the lesson that you learned from the previous video. បាទឥឡូវយើងមាន quiz ខ្លីមួយមុននឹងយើងចូលដល់អំណាននៅក្នុងមេរៀនរបស់យើងមាន quiz ខ្លីមួយដែលមានចំនួន5របស់នីមួយៗមាន4ជម្រើស So you choose one correct answer to fill in the gap ឥឡូវយើងជ្រើសរើសចម្លើយមួយដើម្បីបំពេញចន្លោះ So you can pause the video everyone if you like or if you need more time when you are ready we'll correct the exercise together. Okay, now let's look at the answer, the correct answer. Number 1, his friends after dinner. We have 4 choices: A, calling; B, called; C, call; D, calls. So which one is the correct form of past simple? Okay. តើយើងមើលទី1យើងមានជម្រើសចំនួន4យើងមានកិច្ចសព្ទ calling, called, call ហើយនិង calls លំហាត់របស់យើងគេឲ្យបំពេញចន្លោះដោយប្រើទម្រង់កិច្ចសព្ទជា past simple ឲ្យបានត្រឹមត្រូវអញ្ចឹងណា So the answer is letter B, called. We add ed to the verb call. Okay. Number 2, they to the library to study. The answer is A, walk; B, walking; C, walked; and D, walks. So which one is the correct answer? Let's see which one is the correct form of the word walked in past simple. The answer is okay, walked with ed. Number 3, she the dress to the opera. Letter A, wear; B, wears; C, weared; D, wore. Which one is the correct form of the verb wear to fill in this gap? Alright. So wear here is an irregular verb. So the past form of the verb wear is letter D, wore. She wore the dress to the opera. Number 4, she answer my phone. We have 4 options here. Letter A, not; D, doesn't; C, didn't; and D, don't. So which one is the correct word to fill in this negative sentence? របស់លេខ4យើងមើលអស់គ្នារបស់លេខ4គឺជារបស់បដិសេធអញ្ចឹងយើងយកពាក្យមួយណាដើម្បីបង្កើតជាកិច្ចសព្ទជំនួយពាក្យមួយណាជាកិច្ចសព្ទជំនួយដើម្បីបង្កើតរបស់បដិសេធអស់គ្នាយើងមាន not, doesn't, didn't ហើយនឹង don't. So the answer is the correct answer is didn't. She didn't answer my phone. Last one, I didn't very well last night. We've got 4 choices. Letter A, sleep; B, slept; C, sleeping; D, sleeps. So the answer is sleep because here it is the negative sentence ជារបស់បដិសេធអស់គ្នាអញ្ចឹងក្នុងរបស់បដិសេធយើងមានកិច្ចសព្ទ didn't បន្តមកទៀតយើងមានកិច្ចសព្ទដើមកិច្ចសព្ទដែលមិនប្រែប្រួលតាមប្រធានអញ្ចឹងយើងប្រើកិច្ចសព្ទ sleep. Okay, well done. Let's continue. Now before we read the text I would like you to answer these questions. We have 2 questions. Number 1, who was the first man to step on the moon?
when did he do so បាទឥឡូវមុននឹងយើងអានអត្ថបទទៀតយើងមានសំណួរដែលពាក់ព័ន្ធទៅនឹងប្រធានបទរបស់យើងប្រធានបទរបស់យើងមិញគឺ journey to the moon អញ្ចឹងណាការធ្វើដំណើរទៅកាន់ឋានព្រះច័ន្ទឥឡូវយើងឆ្លើយសំណួរពីរនេះអំពីប្រធានបទរបស់យើង number 1 ទី1យើងសួរថាម៉េចតើនរណាដែលជាមនុស្សដំបូងគេដែលបានឈានជើងជាន់ឋានព្រះច័ន្ទ when did he do so តើគាត់បានឈានជើងជាន់ឋានព្រះច័ន្ទនៅពេលណា so have you got any idea who was the first man តើយើងធ្លាប់អានពីណាមកទេថាតើអ្នកណាទៅជាមនុស្សដំបូងគេដែលបានឈានជើងជាន់ឋានព្រះច័ន្ទគាត់ឈ្មោះអី so his name is Neil Armstrong okay have you ever heard of this name បាទឈ្មោះគាត់គឺ Neil Armstrong យើងធ្លាប់ឮឈ្មោះគាត់ទេ alright ឥឡូវតាមការពិតទៅបុរសដែលបានឈានជើងឋានព្រះច័ន្ទមុនដំបូងគេគឺពិតជា Neil Armstrong មែនហើយប៉ុន្តែនៅក្នុងបេសកកម្ម Apollo ទី11ដែលធ្វើដំណើរទៅឋានព្រះច័ន្ទហ្នឹងមានមនុស្សចំនួន3នាក់មានអវកាសចំនួន3នាក់អវកាសយានិកគឺ Michael Collins ហើយនិង Buzz Aldrin យើងទៅចំនួន3នាក់មែនប៉ុន្តែអ្នកដែលចុះមកជាន់ដីឋានព្រះច័ន្ទមុនគេហ្នឹងគឺលោក Neil Armstrong នេះឯង and he did it in 1969 ហើយគាត់បានធ្វើរឿងហ្នឹងនៅឆ្នាំ1969 okay alright question number 2 why do scientists want to explore the moon okay តើហេតុអីបានជាអ្នកវិទ្យាសាស្ត្រចង់រកឬក៏ចង់ស្រាវជ្រាវអំពីឋានព្រះច័ន្ទ have you got any idea យើងមានគំនិតអីអត់ហេតុអីបានជាអ្នកវិទ្យាសាស្ត្រចង់រកស្រាវជ្រាវឋានព្រះច័ន្ទ okay maybe these are the answers to understand the origin of the universe or to explore alien lives បាទហេតុផលមួយក្នុងចំណោមហេតុផលជាច្រើនដែលយើងអាចដឹងបាននោះគឺថាគេសិក្សាស្រាវជ្រាវគេបញ្ជូនមនុស្សទៅកាន់ភពក្រៅផ្សេងពីភពផែនដីរបស់យើងនោះដូចជាឋានព្រះច័ន្ទជាដើមនោះគឺដើម្បីស្រាវជ្រាវពីប្រភពកំណើតនៃចក្រវាលរបស់យើងឬក៏ to explore alien lives ដើម្បីរកថាតើមានជីវិតក្រៅភពឬក៏អត់អញ្ចឹងណាអូខេ and the second reason maybe in the past during the Cold War sending men to the moon is one part of the space race between the US and Russia okay បាទហេតុផលមួយទៀតប្រហែលជាយើងធ្លាប់រៀនពីមេរៀនប្រវត្តិសាស្ត្រដែរគឺក្នុងអំឡុងសង្គ្រាមត្រជាក់គឺមានការប្រណាំងប្រជែងច្រើនណាគឺ race នេះការប្រណាំងប្រជែងជាច្រើនរវាងសហរដ្ឋអាមេរិកហើយនិងរុស្ស៊ីគេហៅថាសង្គ្រាមត្រជាក់ណានៅក្នុងសង្គ្រាមត្រជាក់ហ្នឹងវាមានការប្រណាំងប្រជែងខាងសពាវុធដែលយើងហៅថា arm race ឬក៏ technology race ការប្រណាំងប្រជែងខាងបច្ចេកវិទ្យាហើយ space race គឺការប្រណាំងប្រជែងខាងផ្នែកអវកាសគឺកន្លែងហ្នឹងគឺអ្នកណាដែលបានបញ្ជូនមនុស្សទៅកាន់ឋានព្រះច័ន្ទបានមុនអ្នកនោះហើយជាអ្នកឈ្នះការប្រណាំងប្រជែងខាងអវកាសនេះ right okay right this is the picture of the astronauts who landed on the moon okay នេះគឺជារូបអ្នកដែលបានឈានជើងជាន់ដីព្រះច័ន្ទមុនគេទាំងអស់ហ្នឹងនិយាយថាជាមនុស្សដំបូងគេដែលបានឈានជើងដល់ឋានព្រះច័ន្ទមុនគេប៉ុន្តែក្នុងចំណោម3នាក់ហ្នឹងអ្នកដែលជាន់ដីឋានព្រះច័ន្ទមុនគេគឺ Neil Armstrong បន្ទាប់មកគឺគាត់2នាក់នេះ right គឺ Michael Collins ហើយនិង Buzz Aldrin okay let's get started with our lesson first of all I would like you to turn your book to page 33 everyone 33 or here is the color book is page 33 but maybe in your book it's 32 okay before we start the reading I would like you to look at the pictures here picture number 1 who is he everyone do you know and picture number 2 what is it and how are the two pictures related បាទឥឡូវយើងមើលរូបភាពទាំងពីរនេះមើលរូបភាពទី1តើបរិសម្នាក់នឹងជានរណាហើយរូបភាពទី2តើវាជាឧបករណ៍អ្វីតើរូបទាំងពីរហ្នឹងវាមានទំនាក់ទំនងជាមួយគ្នាយ៉ាងម៉េច How are the two pictures related
Okay. Now I'll tell you. The man in the picture was Galileo Galilei. Have you ever heard of this name? តែយើងធ្លាប់ឮឈ្មោះហ្នឹងអត់ Galileo Galilei ឬក៏យើងហៅថា Galilei ហ្នឹង Galilei ហ្នឹងហើយខាងស្ដាំគឺជារូបអី Telescope. It's a telescope វាជា telescope ឬក៏កែវយិត្តកែវឆ្លុះតើទាំងពីរហ្នឹងវាមានទំនាក់ទំនងអីគ្នា Maybe Galileo was the inventor of the telescope ឥឡូវប្រហែលជាយើងអាចគិតថាលោក Galilei គឺជាអ្នកបង្កើត telescope មិនអញ្ចឹងទេ Right, that's correct. នឹងវាត្រឹមត្រូវហើយ Galileo Galilei invented the telescope in the 17th century. Okay. អញ្ចឹងលោក Galileo Galilei ហ្នឹងដែលជាអ្នកវិទ្យាសាស្ត្រជនជាតិអ៊ីតាលីគាត់បានបង្កើត telescope មុនគេបងអស់បង្កើតកែវយិត្តមុនគេបងអស់ Okay. You will read the following text and understand more about the journey to the moon. ឥឡូវយើងនឹងអានអត្ថបទខាងក្រោមបន្ថែមទៀតដើម្បីឲ្យយើងយល់អំពីការធ្វើដំណើរទៅកាន់ឋានព្រះច័ន្ទ Okay, now before you read and listen to the recording, you have some useful words to learn so that you can understand the text. ឥឡូវយើងមុននឹងយើងអាននិងស្ដាប់អត្ថបទអំពីការធ្វើដំណើរទៅកាន់ភពព្រះច័ន្ទយើងមានពាក្យមានប្រយោជន៍មួយចំនួនដែលយើងត្រូវស្វែងយល់ដើម្បីយើងអានអត្ថបទរួចយើងយល់ណា Okay. Let's read the word all together. We've got some word here. Number 1, object. Object. It's a noun. យើងប្រែថាវត្ថុ object វត្ថុ Number 2, appear. Appear. បាទ appear ប្រែថាមានរូបរាងឬក៏បង្ហាញរូបរាង Planet. Planet យើងប្រែថាភព Limited ប្រែថាដែលមានដែនកំណត់ Next word, scientist ប្រែថាអ្នកវិទ្យាសាស្ត្រ Century យើងប្រែថាសតវត្ស Hilly regions ប្រែថាតំបន់ខ្ពង់រាបឬក៏តំបន់ដែលមានផ្ទុកភ្នំអញ្ចឹងណាឬក៏តំបន់ដែលមានទីទួល Next word, flat areas flat យើងប្រែថារាបជាគុណនាមតែកន្លែងនេះជានាមផ្សំ flat areas ប្រែថាតំបន់វារាប Alright. Next word, universe យើងប្រែថាចក្រវាលយើងដែលលើពាក្យថា Miss Grand Universe អីទេបបកញ្ញាចក្រវាលអញ្ចឹងយើងប្រើពាក្យ universe នេះឯង Okay. Tremendous is an adjective យើងប្រែថាធំឬក៏សម្បើម Okay, the last difficult word, approximately កន្លែងនេះយើងអាចប្រែថាប្រហែលមានន័យដូចជា about ដែល about យើងអាចប្រែថាប្រហែលដូចគ្នាអញ្ចឹងណា Okay. Now, please read and listen to the text about the journey to the moon. Okay, let's start. Chapter 6, Journey to the Moon. Unit 1, The Moon from Earth. As we all know, the moon is the brightest object in the night sky. We can see it most clearly when it is full, meaning that it appears round to us. Some people think that it looks like the face of a man, because of the light and dark areas on it. Early people wondered about this strange object in the sky. Was it just a light or was it another planet like the Earth? Some people even considered it to be a god. What people could learn about the moon when they could only use their eyes was limited. But nowadays, because of their research, scientists understand more about it. The first real research came in the early 17th century with the invention of the telescope by Galileo, an Italian scientist. When he focused his telescope on the moon, he discovered that its surface was covered by hilly regions as well as large flat areas, which he thought might be seas. He also explained that the moon and Earth are very different in both their size. The moon is smaller than the Earth, and position in the universe. Italian society did not respond well to what he taught, however, because the information was so new. The Earth and Moon move at tremendous speeds through space.
They travel around the Sun at approximately 107,000 kilometers per hour. At the same time, the Moon moves around the Earth. It takes 27.3 days to do so and the same time to turn on itself. Since it has neither air nor water, as far as we know, there can be no life on it. As scientists had reached the limit of what they could discover about the Moon from the Earth by the 1950s. They then started to think about sending a person to explore it. Okay. Now we finish reading. How was the text? Do you understand it? បាទតើឥឡូវយើងបានអានចប់ហើយអាននឹងស្ដាប់ចប់ហើយតើយើងយល់អត្ថបទនឹងបានប្រមាណភាគរយ Okay, now let's translate the text. ហើយយើងមកបកប្រែអត្ថបទទាំងអស់គ្នាមើលយើងមករៀនបកប្រែអត្ថបទទាំងអស់គ្នាយើងមានពាក្យនៅខាងមុខមិញដែលយើងបានកត់មិញយើងយកវាមកមើលមក Okay, as we all know, the moon is the brightest object in the night sky. ឥឡូវយើងប្រែថាម៉េច object នៅខាងមុខមិញយើងប្រែថាវត្ថុអញ្ចឹងណា As we all know តាមដែលយើងឬក៏ដូចដែលយើងទាំងអស់គ្នាបានដឹងស្រាប់ហើយព្រះច័ន្ទគឺជាវត្ថុដែលមានពន្លឺភ្លឺជាងគេ bright យើងប្រែថាភ្លឺអញ្ចឹងណាវត្ថុដែលមានពន្លឺភ្លឺជាងគេនៅលើមេឃពេលយប់ in the night sky នៅលើមេឃពេលយប់ We can see it most clearly when it is full, meaning that it appears round to us. ហើយយើងអាចមើលឃើញវាបានច្បាស់ល្អនៅពេលដែលវាពេញវងឬក៏ពេញបោអញ្ចឹងមកណា Meaning that it appears round to us មានន័យថាវាមានរូបរាងមូលមកកាន់ពួកយើងឬក៏យើងមើលទៅឃើញវាមានរូបរាងមូលអញ្ចឹងណា appear កន្លែងនេះយើងប្រែថាមានរូបរាងអញ្ចឹងខាងមុខមិញយើងកត់ Some people think that it looks like the face of a man because of the light and dark areas on it ថាអ្នកខ្លះឬក៏មនុស្សខ្លះគិតថាវាមើលទៅមានរូបរាងដូចជាមុខមនុស្សណា The face of a man មុខមនុស្ស because of the light and dark areas on it ពីព្រោះតែតំបន់ភ្លឺនិងតំបន់ងងឹតនៅលើ it នៅលើព្រះច័ន្ទហ្នឹង it នឹងជំនួយព្រះច័ន្ទនៅលើព្រះច័ន្ទអូខេ Early people wondered about this strange object in the sky. Early people យើងប្រែថាមនុស្សពីដើមណាមនុស្សពីបុរាណអញ្ចឹងមកថាមនុស្សពីបុរាណឬក៏មនុស្សពីដើមមានចម្ងល់អំពីវត្ថុដ៏ចម្លែកនៅលើមេឃនេះណា Was it just a light or was it another planet like the earth តើវាគ្រាន់តែជាពន្លឺ light កន្លែងនេះជា noun យើងប្រែថាពន្លឺតើវាគ្រាន់តែជាពន្លឺឬក៏វាជា planet ឬក៏ភពណាឬក៏វាជាភពមួយផ្សេងទៀតដូចផែនដីយើងដែរ Some people even considered it to be a god បាទអ្នកខ្លះថែមទាំងបានចាត់ទុកវាថាជាព្រះទៀតផងណា Some people អូខេវាមានដូចជានៅក្នុងវប្បធម៌ខ្មែរយើងដែរ ព្រះច័ន្ទយើងចាត់ទុកថាជាព្រះហើយយើងហៅថាព្រះច័ន្ទណាឬក៏លោកខែហ្នឹងតាមរយៈពាក្យសម្ដីហ្នឹងយើងអាចដឹងថាអ្នកខ្លះឬក៏មនុស្សមួយចំនួនឬក៏មនុស្សនៅក្នុងវប្បធម៌មួយចំនួនហ្នឹងចាត់ទុកព្រះច័ន្ទថាជាព្រះអូខេ What people could learn about the moon when they could only use their eyes was limited, but nowadays because of their research scientists understand more about it យ៉ាងណាមិញថាអ្វីដែលមនុស្សអាចដឹងឬក៏អាចរៀនអំពីព្រះច័ន្ទនៅពេលដែលពួកគេអាចប្រើត្រឹមតែភ្នែករបស់ពួកគេនៅមានដែនកំណត់បានន័យថាយើងមើលត្រឹមតែភ្នែកយើងមិនអាចដឹងបានច្បាស់ទេវាមានដែនកំណត់អញ្ចឹងណា But nowadays ប៉ុន្តែសប្តាហ៍ថ្ងៃនេះ because of their research ដោយសារតែឬក៏ពីព្រោះតែការស្រាវជ្រាវរបស់ពួកគេអ្នកវិទ្យាសាស្ត្រយល់កាន់តែច្បាស់បន្ថែមទៀតអំពីព្រះច័ន្ទ The first real research came in the 17th century with the invention of the telescope by Galileo,
an Italian scientist ណាថាការស្រាវជ្រាវពិតប្រាកដលើកដំបូង the first real research ខ្ញុំប្រែពី research នេះទៅមុនការស្រាវជ្រាវពិតប្រាកដលើកដំបូងកើតឡើងឬក៏កើតមានឡើងនៅក្នុងនៅដើមសតវត្សទី17ជាមួយនឹងការបង្កើតឡើងនៅកែវយឹតឬក៏ telescope ដោយលោក Galileo ដែលជាអ្នកប្រាជ្ញជនជាតិអ៊ីតាលី when he focused his telescope on the moon he discovered that its surface was covered by hilly regions as well as large flat areas which he thought might be seas okay នៅពេលដែលគាត់បានផ្ដោតឬក៏គាត់បានឆ្លោះកែវយឹតរបស់គាត់ទៅលើព្រះច័ន្ទគាត់បានរកឃើញថាផ្ទៃខាងលើរបស់វាត្រូវបានគ្របដណ្ដប់ដោយ hilly regions យើងប្រែខាងមុខមិញថាម៉េចតំបន់ខ្ពង់រាបព្រមទាំងតំបន់វាលរាបធំធំដែលគាត់បានគិតថាវាប្រហែលជាសមុទ្រណាអញ្ចឹងកាលីលេនៅពេលដែលគាត់ប្រើកែវយឹតរបស់គាត់ឆ្លោះទៅលើព្រះច័ន្ទហ្នឹងគាត់ឃើញផ្ទៃខាងលើ surface របស់ឋានព្រះច័ន្ទហ្នឹងវាគ្របដណ្ដប់ដោយតំបន់ភ្នំតំបន់ខ្ពង់រាបហើយនឹងតំបន់វាលរាបដែលគាត់បានគិតថាវាជាសមុទ្រអ្វីដែលគាត់ឃើញហ្នឹងHe also explained that the moon and earth are very different in both their size. The moon is smaller than the earth. ណាគាត់ក៏បានពន្យល់ផងដែរថាព្រះច័ន្ទនិងផែនដីមានភាពខុសគ្នាខ្លាំងណាស់ទាំងទំហំ both their size មានភាពខុសគ្នាទាំងទំហំគឺ the moon is smaller than the earth គឺព្រះច័ន្ទតូចជាងភពផែនដីណាបាទមានភាពខុសគ្នាទាំងទំហំ and position in the universe ហើយនឹងទីតាំងនៅក្នុងចក្រវាលណាយើងខុសគ្នាទាំងទំហំខុសគ្នាទាំងទីតាំងនៅក្នុងចក្រវាល Italian society did not respond well to what he taught however because the information was so new ណាបាទកន្លែងនេះយើងប្រែពី however មកមុនយើងប្រែថាទោះជាយ៉ាងណាក៏ដោយសង្គមអ៊ីតាលីមិនបានឆ្លើយតបបានល្អប្រសើរនោះទេចំពោះអ្វីដែលគាត់បានបង្រៀនពីព្រោះព័ត៌មាននោះថ្មីខ្លាំងពេកឬក៏ថ្មីខ្លាំងណាស់អញ្ចឹងណាអូខេអញ្ចឹងនៅពេលដែលព័ត៌មាននេះវាថ្មីពេកមិនទាន់មានអ្នកណាលើកឡើងផងស្រាប់តែគាត់អ្នកលើកឡើងមកមុនដំបូងគេអត់សូវមានអ្នកណាជឿអញ្ចឹងគេមិនសូវឆ្លើយតបបានល្អចំពោះព័ត៌មានហ្នឹងទេអូខេ Now go on The earth and moon move at tremendous speeds through space ផែនដីនិងព្រះច័ន្ទធ្វើដំណើរដោយល្បឿនយ៉ាងសម្បើមឬក៏ល្បឿនយ៉ាងលឿន through space ឆ្លងកាត់ទីអវកាស space គឺប្រែថាលំហឬក៏ទីអវកាសណា They travel around the sun at approximately 107,000 kilometers per hour ណាពួកវាហ្នឹងហើយភពទាំងពីរនេះធ្វើដំណើរជុំវិញព្រះច័ន្ទដោយល្បឿនប្រហែលជា100,000ឬក៏ 107,000 គីឡូម៉ែត្រក្នុង1ម៉ោង At the same time the moon moves around the earth ក្នុងពេលជាមួយគ្នានោះដែរ at the same time ព្រះច័ន្ទធ្វើដំណើរជុំវិញភពផែនដី It takes 27.3 days to do so and the same time to turn on itself ណាក្នុងការធ្វើដំណើរជុំវិញផែនដីហ្នឹងយើងតមកណាព្រះច័ន្ទធ្វើដំណើរជុំវិញផែនដីផងដែរវាចំណាយពេលអស់ 27.3 ថ្ងៃដើម្បីធ្វើបែបនោះថាដើម្បីវិលជុំវិញផែនដី and the same time ហើយពេលវេលាដូចគ្នានឹងដែរដើម្បីវិលជុំវិញខ្លួនឯងអូខេអញ្ចឹង 27.3 ថ្ងៃហ្នឹងវាវិលជុំវិញខ្លួនឯងក៏ចំណាយពេលប៉ុណ្ណឹងវាវិលជុំវិញផែនដីក៏ចំណាយពេលប៉ុណ្ណឹង Since it has neither air nor water as far as we know there can be no life on it កន្លែងនេះក៏យើងប្រែពីកន្លែងនេះមក
tamអ្វីដែលយើងបានដឹងតាឬក៏តាមអ្វីដែលយើងដឹងនៅពេលនេះ since it has neither air nor water ពីព្រោះតែវាគ្មានទាំងខ្យល់គ្មានទាំងទឹកមិនអាចមានជីវិតនៅលើឋានព្រះច័ន្ទបានទេមិនអាចមាន there can be no ថាមិនអាចមានជីវិតនៅលើព្រះច័ន្ទបានទេដោយសារអីដោយសារខាងមុខមិញដោយសារតែនៅលើឋានព្រះច័ន្ទហ្នឹងវាមិនមានទាំងខ្យល់មិនមានទាំងទឹកអូខេ right the last paragraph គាត់ថាកាន់ចុងក្រោយas scientists had reached the limit of what they could discover about the moon from Earth by the 1950s they then started to think about sending a person to explore it បាទកន្លែងនេះល្បះរៀងវែងតិចហើយយើងមើលដោយប្រុងប្រយ័ត្នមកយើងចិត្តទុកដាក់តិចកន្លែងនេះក៏យើងថាពីព្រោះតែអ្នកវិទ្យាសាស្ត្របានឈានដល់ដែនកំណត់ limit ជាណាមវិញយើងប្រែថាដែនកំណត់ដល់វាជា adjective ប្រែថាដែលមានដែនកំណត់អញ្ចឹងមកពីព្រោះអ្នកវិទ្យាសាស្ត្របានឈានដល់ដែនកំណត់នៃអ្វីដែលពួកគេអាចរកឃើញឬក៏ស្វែងយល់អំពីភពព្រះច័ន្ទពិភពផែនដីទៅនៅអំឡុងទសវត្សរ៍ឆ្នាំ1950នៅពេលនោះពួកគេក៏ចាប់ផ្ដើមគិតអំពីការបញ្ជូនមនុស្សទៅរកវាទៅរកឋានព្រះច័ន្ទអញ្ចឹងណាអញ្ចឹងនៅពេលដែលគេប្រើតែភ្នែកទៅទេពួកគេមានដែនកំណត់ឆ្នាំ1950ហ្នឹងទសវត្សរ៍1950ហ្នឹងពួកគេក៏ចាប់ផ្ដើមគិតថានឹងត្រូវបញ្ជូនមនុស្សទៅរកឋានព្រះច័ន្ទអូខេ Alright how was it I hope you understand this text well after reading and translating and remembering the vocabulary okay there are 5 questions to the reading to make sure again that you understand the text ឥឡូវយើងមានសំណួរចំនួន5ដែលយើងត្រូវឆ្លើយដើម្បី check ដើម្បីត្រួតពិនិត្យថាតើយើងយល់អត្ថបទហ្នឹងបានប៉ុណ្ណាបងប្អូនយើងមានសំណួរចំនួន5កន្លែងនេះគឺ number 1 when does the moon appear round to us នៅពេលណាដែលព្រះច័ន្ទមានរូបរាងមូលយើងមើលទៅព្រះច័ន្ទមានរូបរាងមូលអញ្ចឹងណា number 2 what did early people think the moon was តើមនុស្សពីដើមគិតថាព្រះច័ន្ទជាអ្វី right why do scientists know more about the moon nowadays ហេតុអ្វីបានជាអ្នកវិទ្យាសាស្ត្រដឹងរឿងបន្ថែមទៀតឬក៏ចេះដឹងបន្ថែមទៀតអំពីព្រះច័ន្ទសប្តាហ៍ថ្ងៃនេះ number 4 how did Galileo discover new things about the moon តើលោក Galilei បានស្វែងយល់រឿងរ៉ាវថ្មីបន្ថែមទៀតអំពីព្រះច័ន្ទដោយរបៀបណា right number 5 what did Italian society think of the things he taught តើសង្គមអ៊ីតាលីគិតដូចម្ដេចចំពោះអ្វីដែលគាត់បានបង្រៀនគាត់នេះក៏ជំនួសឲ្យលោក Galilei ហ្នឹងតើសង្គមអ៊ីតាលីគិតដូចម្ដេចចំពោះរឿងដែល Galilei បានបង្រៀន alright the last question how does the moon move តើព្រះច័ន្ទធ្វើដំណើរដូចម្ដេចយើងនឹងតែវាធ្វើដំណើរជុំវិញអីផង right okay now take some time to think of the question and read the text again to answer it you may take some time to pause the video and write the answer in your notebook ឥឡូវយើងអាច stop វីដេអូដើម្បីអានអត្ថបទម្ដងទៀតស្វែងរកចម្លើយរៀងខ្លួនមកហើយសរសេរចម្លើយហ្នឹងនៅក្នុងសៀវភៅរបស់យើងទៅអូខេ Okay now let's answer the questions all together everyone when does the moon appear round to us តើនៅពេលណាដែលព្រះច័ន្ទមានរូបរាងមូលចំពោះយើងមើលទៅឃើញព្រះច័ន្ទមានរូបរាងមូល 1 when it is full នៅពេលដែលវាពេញវងឬក៏ពេញបរមី right number 2 what did early people think the moon was តើនៅពេលណាតើមនុស្សពីដើមគិតថាព្រះច័ន្ទជាអីគេគិតថាវាជាអីខ្លះ some people think that the moon was a god អញ្ចឹងណាអ្នកខ្លះគិតថាវាជា
ជាព្រះចឹងទៅ Some wondered អ្នកខ្លះឆ្ងល់ was it another planet like us តើវាជាភពដូចជាអីគេដូចជាផែនដីយើងដែរទេដឹង right so the answer is a planet or a god ចឹងមនុស្សពីដើមគិតថាវាអាចជាភពឬក៏វាអាចជាព្រះចឹងណាអូខេ number 3 why do scientists know more about the moon nowadays តើហេតុអ្វីបានជាអ្នកវិទ្យាសាស្ត្រដឹងកាន់តែច្រើនទៀតអំពីព្រះច័ន្ទសប្តាហ៍ថ្ងៃនេះតាមរយៈអីតាមរយៈការស្រាវជ្រាវរបស់ពួកគេឬក៏ដោយសារតែការស្រាវជ្រាវរបស់ពួកគេ because of their research okay number 4 how did Galileo discover new things about the moon តើលោក Galilei បានស្វែងយល់រឿងថ្មីអំពីព្រះច័ន្ទដោយរបៀបណា right គាត់ប្រើអីគេ right he used the telescope ដោយសារគាត់ប្រើ telescope ហ្នឹងក៏បានគាត់អាចឆ្លុះមើលព្រះច័ន្ទគាត់រកឃើញអីគេគាត់មើលឃើញយ៉ាងខ្លះ hilly regions and flat areas គាត់អាចមើលឃើញតំបន់ភ្នំហើយនិងតំបន់វាលរាបនៅលើព្រះច័ន្ទដែលនៅពេលនេះគាត់គិតថាជាអី he thought they were seas អញ្ចឹងហ៎គាត់គិតថាតំបន់ដែលគាត់មើលឃើញទាំងអស់នោះជាសមុទ្រណា number 5 what did Italian society think of the things he taught តើសង្គមអ៊ីតាលីគិតដូចម្ដេចចំពោះអ្វីដែលលោកបានបង្រៀនដែលលោក Galilei បានបង្រៀនខ្ញុំគិតថាព័ត៌មានហ្នឹងវាថ្មីអញ្ចឹងហើយបានគេអត់ឆ្លើយតបបានល្អទេអូខេ so they think thatឬក៏ they thought that the information was so new គេគិតថាព័ត៌មាននោះវាថ្មីណាស់អញ្ចឹងហើយបានគេមិនសូវជឿអញ្ចឹងណា okay number 6 how does the moon move តើព្រះច័ន្ទធ្វើដំណើរដូចម្ដេច alright ធ្វើដំណើរ around the earth and on itself ធ្វើដំណើរជុំវិញផែនដីនិងជុំវិញខ្លួនឯង alright okay well done don't forget to copy all the answers and compare them with your answers okay now our last tasks letter B in section B you are going to connect to join these sentences using the words because since or as បាទឥឡូវយើងមានល្បះចំនួន6ល្បះនីមួយៗហ្នឹងវាមាន2ផ្នែកយើងនឹងភ្ជាប់ល្បះហ្នឹងដោយប្រើឈ្នាប់ចំនួន3នេះប្រើពាក្យភ្ជាប់ចំនួន3នេះគឺ because since ឬក៏ as ពាក្យទាំង3នេះ since because ហើយនិង as នេះយើងប្រើថាពីព្រោះដូចគ្នាអញ្ចឹងតើកាលណាពីព្រោះបញ្ជាក់ថាល្បះហ្នឹងវាមានហេតុវាមានផលដោយសារតែអានេះ បានអាមួយនោះវាកើតឡើងអញ្ចឹងណាដោយសារមានមួយបានមានមួយទៀតកើតឡើងអញ្ចឹងថាអានេះកើតឡើងពីព្រោះមួយនេះអញ្ចឹងយើងមើលឧទាហរណ៍របស់យើងI will correct number 1 as an example for you you have to do it as the homework and copy all the sentences into your notebook everyone ឥឡូវគ្រូកែល្បះទី1ឲ្យនៅសល់5ទៀតយើងភ្ជាប់ហើយសរសេរចូលក្នុងសៀវភៅរបស់យើងរៀងខ្លួនហើយស្វែងយល់មកតើមួយណាវាជាហេតុមួយណាជាផលមួយនេះកើតឡើងពីព្រោះមួយណាអញ្ចឹងណាអូខេ number 1 the moon looks like the face of a man there are lights and dark areas on the moon ណាអញ្ចឹងយើងមើលថាព្រះច័ន្ទមើលទៅដូចជាមុខមនុស្សមានតំបន់ភ្លឺនិងតំបន់ងងឹតនៅលើព្រះច័ន្ទអញ្ចឹងយ៉ាងម៉េចមួយណាពីព្រោះមួយណាព្រះច័ន្ទមើលទៅដូចមុខមនុស្សដោយសារតែមានតំបន់ភ្លឺនិងតំបន់ងងឹតឬក៏ព្រះច័ន្ទមានតំបន់ភ្លឺនិងតំបន់ងងឹតពីព្រោះវាមើលទៅដូចមុខមនុស្សឥឡូវមួយណាសមហេតុផលជាង Okay here is the answer for number 1 using because ឥឡូវយើងអាចប្រើ because មួយមកនៅក្នុងល្បះនេះពីព្រោះតាមក៏ពិតទៅយើងអាចប្រើ because ក៏បាន since ក៏បាន as ក៏បានមួយណាក៏បានដែរវាអត់បញ្ហាទេវាប្រែថាពីព្រោះដូចគ្នាកន្លែងហ្នឹងអញ្ចឹងឧទាហរណ៍របស់យើង
The moon looks like the face of a man because there are light and dark areas on it អូខេអញ្ចឹងកន្លែងនេះយើងភ្ជាប់វាដោយប្រើ because និយាយថាព្រះច័ន្ទមើលទៅដូចមុខមនុស្សពីព្រោះតែមានតំបន់ភ្លឺនិងតំបន់ងងឹតនៅលើវាអញ្ចឹងដោយសារផ្នែកទី2នេះពាក្យថា moon ពាក្យ the moon យើងមានពាក្យខាងលើនេះគេនិយាយដូចហើយអញ្ចឹងយើងជំនួសវាដោយប្រើ the moon អូខេAlright, our lesson today is finished. You have to write number 2 to number 6 in your notebook as a homework. I hope you can do it all together. If you have any questions, please drop your question in the comment. Thank you very much. See you next time. Good luck.